ក្រុមថែរកសុខភាពក្រសួងសុខាភិបាលក្រារំលឹកដល់ពលរដ្ឋត្រូវបង្ការការចម្លងជំងឺប្រដាសាយនិងការឆ្លងជំងឺ Covid-19 នេះរដូវធ្លាក់ខ្យល់ព្រមិត្តទរទេស្ណីជុននៅព្រឹកថ្ងៃទី8ខែធ្នូឆ្នាំ2023នេះក្រសួងសុខាភិបាលបានចេញនៅសេចក្តីណែនាំក្រារំលឹកដល់ពលរដ្ឋទាំងអស់ត្រូវបង្ការការចម្លងជំងឺប្រដាសាយនិងការឆ្លងជំងឺ Covid-19 នេះរដូវធ្លាក់ខ្យល់នេះក្រសួងសុខាភិបាលបានគូបញ្ជាក់យ៉ាងដូចនេះថានាពេលបច្ចុប្បន្ននេះ Với dịch COVID-19 មិនទាន់បាត់អស់ពីប្រទេសយើងនៅឡើយទេយើងកំពុងរស់នៅតាមគន្លងប្រាក់ក្តីពីភេបថ្មីក្នុងបរិបត្តិនៃជំងឺ COVID-19 ដោយសារយើងបានដាក់វ៉ាក់សាំងគ្រប់ក្រុមៗគ្នាដែលធ្វើឲ្យមាននូវភាពសាមសហគមន៍នៅទូទាំងប្រទេសកម្ពុជាក្នុងពេលថ្មីថ្មីនេះនៅបណ្ដាប្រទេសមួយចំនួននៅតំបន់អាស៊ានក៏មានការកាន់ឡើងដោយគន្លែងនៃការจำลองជំងឺ COVID-19 ឡើងវិញ ប្រព័ន្ធតាមដានជំងឺឆ្លងរបស់នាយកដ្ឋានប្រយុទ្ធប្រឆាំងជំងឺឆ្លងរបស់ក្រសួងសុខាភិបាលបានបច្ចាក់ពីការរកឃើញករណីជំងឺ COVID-19 ជារឿយៗនៅក្នុងចំណោមអ្នកជំងឺដែលមកទទួលសេវាសុខាភិបាលនៅតាមមន្ទីរពេទ្យដោយបានផ្សាយជូនក្នុងប្រព័ន្ធរីការផ្លូវការរបស់ក្រសួងសុខាភិបាលបន្ថែមលើនេះក្រសួងបានបន្តយិងថាបងប្អូនប្រជាពលរដ្ឋទាំងអស់សូមបន្តយកចិត្តទុកដាក់ប្រុងប្រយ័ត្ន ដើម្បីបងការក្នុងការចម្លងជំងឺប្រាស័យនិងជំងឺកូវីដ -19 ជាយថាហេតុដោយត្រូវអនុវត្តនូវវិធីនានាកាលការបងការនានារូមីនអនុវត្តឲ្យបានខ្ជាប់ខ្ជួននូវវិធីនានាកាលការបងការការចម្លងគឺពាក់ម៉ាស់ក្នុងករណីមានបញ្ហាសុខភាពផ្លូវដង្ហើមនិងលាងដៃឲ្យបានញឹកញាប់ជាមួយសាប៊ូឬអាល់ឬជែលលាងដៃត្រូវកត់ព្វមាត់និងច្រមុះពេលក្អកកណ្ដាស់ដោយប្រើផ្នែកដៃដៃមកក្រមាកន្សែង ឬក្រដាសអនាម័យរួចខ្ចប់បោះចោលទៅក្នុងធុងសំរាមបាត់ជិតប្រសិនបបមានរោគសញ្ញាគ្រុនក្តៅក្អកឈឺក្បាលហៀសសម្បោរពិបាកដកដង្ហើមសូមទៅស្វែងរកការពិគ្រោះយោបល់នៅមណ្ឌលសុខភាពឬមន្ទីរពេទ្យឲ្យបានឆាប់តាន់ពេលវេលាបន្តទៅទទួលការចាក់វ៉ាក់សាំងកូវីដ19ឲ្យបានគ្រប់ដោះទាំងដោះមូលដ្ឋាននិងដោះជំរុញតាមមន្ទីរពេទ្យឬមណ្ឌលសុខភាព ដើម្បីពង្រឹងប្រព័ន្ធភាពស៊ាំរីករាយខ្លួនឲ្យបានសមស្របដើម្បីបងការការฉลองជំងឺ COVID-19